នៅថ្ងៃទី16ខែមិនិលនេះព្រះដែលប្រគុណលីចិនដាប្រសងវត្តព្រៃចប់ត្រូវអាជ្ញាធរវៀតណាមចាប់សឹកនិងយកទៅធ្វើទរណកម្មយ៉ាងធ្ងន់ធ្ងរព្រោះតែព្រះអង្គចង់បើកសាលារៀនភាសាខ្មែរនៅក្នុងវត្តពីសហរដ្ឋអាមេរិកអ្នកនាងកឹមវាសនាធ្វើសេចក្តីរាយការណ៍ពឹស្តាព្រះដែលប្រគុណលីចិនដាប្រសងវត្តព្រៃចប់នៅខេត្តឃ្លាំងត្រូវបានកងកម្លាំងនគរបាលវៀតណាមចាប់សឹកហើយយកទៅធ្វើទរណកម្មសាលាខេត្តនីរសៀលថ្ងៃទី16ខែឧសភានេះព្រះអង្គត្រូវបានអាជ្ញាធរចាប់ធ្វើទរណកម្មនិងចាក់ថ្នាំរួចដោះលែងមកវត្តវិញប្រពន្ធបានអះអាងថាពេលអាជ្ញាធរវៀតណាមយកព្រះដែលប្រគុណលីចិនដាមកសងវិញនោះព្រះអង្គនិយាយបាន2-3ម៉ាត់ក៏សន្លប់បាត់ស្មារតីទៅមូលហេតុដែលនាំឲ្យអាជ្ញាធរចាប់ព្រះសង្ឃអង្គនេះព្រោះព្រះអង្គចង់មកកើតសាលារៀនអសរខ្មែរនៅក្នុងវត្តព្រៃចប់ដើម្បីបង្រៀនដល់ព្រះសង្ឃនិងកូនចៅខ្មែរនៅចំនួនជើងវត្តនេះការចាប់ព្រះសង្ឃអង្គនេះសឹកនឹងធ្វើទរណកម្មនោះបន្ទាប់ពីអាជ្ញាធរបានចាប់ពុទ្ធបរិស័ទចំនួនជើងវត្តចំនួន5អ្នកយកទៅដាក់គុកកាលពីប្រហែលថ្ងៃកន្លងទៅនេះព្រោះអ្នកទាំងនោះគំទ្របព្រះដេចគុណលីចិនដាស្ត្រីខ្មែរក្រមម្នាក់ដែលដឹងហេតុការណ៍នេះបានប្រាប់ថាព្រះដេចគុណលីចិនដាត្រូវបានអាជ្ញាធរវៀតណាមចាប់សឹកទាំងគំរោលដោយអោយមនុស្សចាប់ព្រះអង្គហើយយកទៅធ្វើទរណកម្មនិងចាក់ថ្នាំធ្វើអោយព្រះអង្គបាត់បង់ស្មារតីអឺលោកកឡោកំពុងលោកចិនដាលីហ្នឹងឡោធ្វើប្រលែងមកចាស់ហើយប្រលែងមកទៅចាក់ថ្នាំដល់ក្រុមឃ្លៀកហើយឡោសម្លាប់អត់ដឹងខ្លួនទេហើយសួរឈ្មោះលោកមិនដឹងលួងមិនដឹងលោកទៅដូចថាល្ងីល្ងើសម្លាប់អត់ដឹងខ្លួនហើយវាបាន1ម៉ោង2ម៉ោងហើយភ្ញាក់ឡើងម្ដងហើយទៅសម្លាប់ទៅវិញទៀតស្ត្រីរូបនេះបានមកតតទៀតថាម្ដាយព្រះដេចគុណលីចិនដាក៏ត្រូវបានពួកអាជ្ញាធរវៀតណាមធ្វើទរណកម្មយ៉ាងធ្ងន់ធ្ងរផងដែរខណៈដែលគាត់មកតវ៉ាមិនអោយអាជ្ញាធរចាប់កូនរបស់ខ្លួនអឺវាស្មាតកៅអស់បងជីងស្មាតបងសបោជីងអោយតាក់ខោខ្លៃហើយអោយយឺតហើយវាយបែកកតុបលោកអស់ហើយដិនអូសជីងលោកទីមកហើយយាយយាយប្រសាក់អីហ្នឹងវិញចានវិញចានហួយហូននៅវាហ្នឹងវាយវាយម៉ែរបស់លោកឡើងហើមដែរដាក់ដែរឯងមិនដឹងហើយចាស់ចាស់ហ្នឹងពេកចានដួលពេញផ្ទះហ្មងពួកនគរបាលវៀតណាមជាច្រើនបានមកលំពាត់វត្តព្រៃចប់និងបិទផ្លូវនៅតាមភូមិស្រុកដើម្បីមិនអោយក្មេងក្រមនៅចំនួនជើងវត្តនេះបានជួបគ្នាតើឯងតោះក៏បានមកក៏មកបាយបាយនៅនេះនៅក៏យកកង់ហ្នឹងវាដើរពេញស្រុកដោយអត់មិនអោយយើងរៀបជាណាផោះផលអីទេគាត់ថាតាមណាជុំគ្នាហ្នឹងក៏កាត់ទៅចូលលើយ៉ាងហ៎សូមបញ្ជាក់ថាមុនពេលបានសឹកព្រះដេចព្រះគុណលីចិនដាកាលពីរសៀលថ្ងៃទី13ខែឧសភាកន្លងទៅនេះស្ត្រីខ្មែរក្រុម3នាក់និងបុរស2នាក់នៅក្បែរវត្តព្រៃចកក៏ត្រូវបានចាប់ខ្លួនផងដែរព្រោះអ្នកទាំង5នាក់នេះជួយការពារមិនអោយអាជ្ញាធរវៀតណាមចាប់សឹកព្រះដេចព្រះគុណលីចិនដាប្រភពពីវត្តព្រៃចកបានប្រាប់វិទ្យុសម្លេងកម្ពុជាក្រមថាមនុស្សទាំង5នាក់ដែលត្រូវអាជ្ញាធរវៀតណាមចាប់ខ្លួននោះរួមមានទី1អ្នកស្រីលឹមធីសាងឡាងអាយុ56ឆ្នាំទី2អ្នកស្រីលីធីយ៉ាន់អាយុ43ឆ្នាំទី3អ្នកស្រីលីធីសបនអាយុ58ឆ្នាំនិងបរិភពអ្នកទៀតគឺលោកម៉យនិងលោកដិនស្ត្រីម្នាក់នៅក្បែរវត្តព្រៃចោបានប្រាប់វិទ្យុសម្លេងកម្ពុជាក្រមថាអាញាធរវៀតណាមបានហៅអ្នកទាំងនេះទៅសួរចម្លើយហើយចាប់ទៅបាត់តែម្ដងរហូតមកទល់ពេលនេះអ្នកទាំង5នាក់នោះគេនៅមិនទាន់ឃើញត្រឡប់មកវិញទេ
thế mời thăm thăm cái nhà bà ngôn luôn một cái nhà thiên đoạn lên mà tay lên nó bảo nó tao nói hay tụi đình thế nó còn lệnh buồn nó chắc thăm rằng lăn hay nó còn lệnh bẻn mình ngủ ăn thế nó về chỗ không mình dặn ក្រុមមេដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រុមថ្លែងថាពួកគេនឹងយកដំណឹងនេះទៅរាយការណ៍ដល់ក្រសួងការបរទេសសហរដ្ឋអាមេរិកនិងនៅវេទិកាអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើមលើកទី12នៅការិយាល័យកណ្ដាលអង្គការសហប្រជាជាតិដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែឧសភាខាងមុខនេះនាបរិយាញូវយ៉កសហរដ្ឋអាមេរិកនាងខ្ញុំគឹមវាសនាវិជ្ជសម្លេងកម្ពុជាក្រមសហព័ន្ធខ្មែរកម្ពុជាក្រមនិងអង្គការសមាគមខ្មែរកម្ពុជាក្រមនៅកម្ពុជាបានចេញប្រតិកម្មភ្លាមភ្លាមទៅនឹងអាញាធរវៀតណាមដែលបានចាប់ប្រសងវត្តប្រេចោនិងប្រសងវត្តស្រីតសៃផ្សិតក្រុមតំណាងខ្មែរក្រមទាំងនេះបានចាត់ទុកទង្វើរបស់អាញាធរវៀតណាមថាជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនឹងខ្ញុំសិនស៊ីវថាសូមធ្វើសេចក្តីរាយការណ៍ព័ត៌មាននេះដូចតទៅមេដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រមមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងអង្គការក្រៅរដ្ឋាភិបាលរបស់ខ្មែរក្រមនៅប្រទេសកម្ពុជាបានប្រតិកម្មភ្លាមៗទៅនឹងការដែលអាញាធរវៀតណាមបានចាប់ព្រះដៃប្រគុណលីចិនដាព្រះសង្ឃវត្តប្រេចោថាក្នុងខេត្តឃ្លាំងផ្សិតហើយធ្វើទរណកម្មកាលពីថ្ងៃទី16ខែឧសភានឹងការចាប់ពលរដ្ឋខ្មែរក្រមនៅក្បែរវត្តប្រេចោចំនួន7នាក់យកទៅដាក់គុកកាលពីពេលកន្លងទៅនេះក្រុមមេដឹកនាំសហព័ន្ធខ្មែរក្រមបានអះថាទង្វើដែលអាញាធរវៀតណាមបានធ្វើចំពោះប្រសង់នៅកម្ពុជាក្រមនោះគឺជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរហើយពួកគេនឹងធ្វើរបាយការណ៍ទៅស្ថានទូតនានាក្នុងប្រទេសវៀតណាមនិងអង្គការសិទ្ធិមនុស្សអន្តរជាតិនៅក្រៅប្រទេសពីសហរដ្ឋអាមេរិកលោកត្រឹងមិនរិនប្រធានផែនការនៃសហព័ន្ធខ្មែរកម្ពុជាក្រមបានអះអាងថាសហព័ន្ធបានរាយការណ៍ករណីប្រដាយប្រគុណលីចិនដានៅវត្តប្រៃចប់ព្រះដែលប្រគុនថាច់ធឿននិងព្រះដែលប្រគុនលាវនីនៃវត្តសេរីតាសេកទៅស្ថានទូតមហាអំណាចប្រចាំនៅក្នុងប្រទេសវៀតណាមដើម្បីជួយអន្តរាគមន៍រឿងនេះឲ្យមានប្រសិទ្ធភាពលោកត្រឹងមិនរិនមានប្រសាសន៍ថាយើងមានតែវិធីមួយគឺថាប្រាប់ទូតអាមេរិកឲ្យទូតអាមេរិកធ្វើជួយធ្វើអន្តរាគមន៍យើងស្វាប់ធ្វើមានប្រសិទ្ធភាពម្ដងហើយកាលដែលទីខែ8ឆ្នាំ10ពីនឹងដែលគួរនឹងគួរការទៅវត្តសិកនេះពីពីនយើងទៅប្រាប់ថាទូតអាមេរិកនៅហាណូយនឹងទូតអាមេរិកហាណូយនឹងក៏បានចុះទៅដល់វត្តសិកដែរហ្នឹងយកធម្មតិទៅកន្លងកន្លងលើវត្តហ្នឹងមានអលែងទុំជាតិបងសារ៉ាត់អាមេរិកគេឃើញគ្រប់គ្នាហើយហោះទៀតទៀតលើវត្តហ្នឹងបើចាំទៅវាពីវាដកដកជាប្រវត្តិដកសុខថៃហ្នឹងដែរតែធម្មតិទៅមកមិនព្រៃសំគេអាសាផ្ញើលិខិតទៅអូនលោកសុខលោកនឹងឬក៏មិនលោកនឹងមកជួយអីអីចឹងលោកមិនទៅលោកប៉ាឌីសេសទាំងអស់ក៏ធ្វើអីលោកមិនកើតលោកក៏សុខឯងហ្នឹងខាងវត្តទេឥឡូវវត្តទេចប់ហ្នឹងមួយបើវត្តទេចប់ហ្នឹងមួយទៀតធ្វើទៅតាមវត្តទេចឹងវានឹងអាចឆ្លៃទៅអោយវត្តផ្សេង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 នេះជាគំរូធ្វើទៅតាមតាមក្រោយចឹងទៅជាកុងហ្នឹងពួករដ្ឋសភាទៀតហ្នឹងគេថាប្រាជ្ញាគេទៅកែបបានក្នុងកន្លែងហ្នឹងណាក៏អោយមានតនតក្រោយទៅវត្តផ្សេងផ្សេងទៀតសមាគមសង្ឃផ្នែកកម្ពុជាក្រមសូមអំពាវនាវអង្គការក្រៅរដ្ឋាភិបាលទាំងអស់ដែលទទួលបន្ទុកផ្នែកការពារសិទ្ធិមនុស្សសូមជួយអន្តរាគមន៍ជាបន្ទាន់ដើម្បីជួយការពារប្រសង់និងប្រជាពលរដ្ឋផ្នែកកម្ពុជាក្រមទាំងអស់ដែលកំពុងរងគ្រោះយ៉ាងធ្ងន់ធ្ងរនេះជាសេចក្តីដាមនៃសារអំពាវនាវរបស់សមាគមសង្ឃផ្នែកកម្ពុជាក្រមដែលមានមូលដ្ឋាននៅប្រទេសកម្ពុជា
ដែលបានចេញកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2013នេះយោងតាមសារលិខិតនេះសមាគមសង្ឃខ្មែរកម្ពុជាក្រោមបានថ្កោលទោសអាញាធរវៀតណាមថាបានចាប់ផ្សឹកព្រះសង្ឃខុសច្បាប់ព្រះពុទ្ធសាសនានិងរំលោភទៅលើសិទ្ធិជនជាតិដើមដែលវៀតណាមជាប្រទេសហត្ថលេខីលោកតាំងសារៈប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមសាខាប្រចាំប្រទេសកម្ពុជាបានមានប្រសាសន៍ថាអាញាធរវៀតណាមមិនគួរលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់ព្រះសង្ឃទេហើយទុកឲ្យព្រះសង្ឃនិងព្រះសង្ឃដោះស្រាយបញ្ហាទៅតាមធរអាវិន័យលោកតាំងសារៈប្រតិកម្មថាខ្មែរកម្ពុជាក្រោមគឺបានចាត់ទុកព្រះសង្ឃឲ្យជាបុគ្គលដែលមិនអាចរំលោភបានហើយដល់អាញាធរទៅចាត់ចិត្តទៅសម្រាប់ស្បង់ជាតួតែមិនខុសនឹងវិន័យអានេះគឺជារឿងមួយដែលខ្មែរកម្ពុជាក្រោមគេពិបាកនឹងគ្រប់គ្រងឈុំមើលណាស់ដូច្នេះចឹងគួរទៅទុកបញ្ហានេះឲ្យព្រះសង្ឃឲ្យនឹងព្រះសង្ឃលោកដោះស្រាយទៅតាមធរអាសថាវិន័យតាមគម្រោងពុទ្ធសាសនាទៅវាល្អជាងចំណែកលោកសឿនជុំជួនប្រធានបណ្ដាញយុវជនខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅកម្ពុជាបានមានប្រសាសន៍ថាលេខាធិការដ្ឋានសមាគមខ្មែរក្រមនៅទីក្រុងភ្នំពេញនឹងធ្វើរបាយការណ៍នេះជូនឧត្តមស្នងការអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សដើម្បីជ្រាបជាព័ត៌មានលោកសុនជំជួនមានប្រសាសន៍ថាតាមនេះយើងគិតថារដ្ឋាភិបាលវៀតណាមគាត់នឹងចាប់ក្រុមពិចារណាទៅលើបាយការណ៍នេះគឺព្រោះថាបច្ចុប្បន្ននេះខាងអង្គការសហប្រជាជាតិជាពិសេសប្រទេសដែលជាមហាអំណាចមួយចំនួនហ្នឹងគាត់កំពុងតែធ្វើការលើកឡើងវិញទៅលើស្ថានភាពរបស់ទឹកនេះនៅតាមជាក្រុមនៅប្រទេសវៀតណាមជាពិសេសរដ្ឋាភិបាលអាមេរិកគាត់កំពុងតែធ្វើការយកចិត្តទុកដាក់នឹងចាប់ក្រុមយ៉ាងខ្លាំងទៅលើស្ថានភាពនេះព្រោះយើងគិតថាប្រទេសដែលមហាអំណាចនេះគាត់នឹងធ្វើការដោះសម្ពាធទៅលើរដ្ឋាភិបាលវៀតណាមដែលរដ្ឋបាលវៀតណាមទៅតែអនុវត្តតាមទីការសិទ្ធិនេះមូលហេតុដែលនាំឲ្យមានបញ្ហានេះកើតឡើងលោកត្រឹងមិនរិនប្រធានផែនការសហព័ន្ធខ្មែរកម្ពុជាក្រោមបានមានប្រសាសន៍ថារឿងនោះវាចាប់ដើមតាំងពីរឿងព្រះអង្គលីចន្ទដាហ្នឹងសូមស្នើចៅអធិការឈ្មោះថៃខូនហ្នឹងណាដើម្បីរៀនប្រសង់ធម្មវិន័យសង់នៅក្នុងវត្តហ្នឹងអីចៅហ៊ុនជាចៅអធិការវត្តហ្នឹងលោកមិនធំហើយសូមបញ្ជាក់ថាចៅហ៊ុននេះជាតំណាងរាស្ត្រនៃរដ្ឋាភិបាលកម្ពុជាហ្នឹងនោះតំណាងរាស្ត្រហ្មងហើយក្នុងការក្រុមមន្ត្រីសង្ឃនៅខេត្តឃ្លាំងហ្នឹងមន្ត្រីសង្ឃនេះគឺបង្កើតក្រោយទីយកទៅបង្កើតគេឲ្យឈ្មោះថារដ្ឋសង្ឃស្នេហាជាតិវេទិកាអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិលើកទី12នឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី19ដល់ថ្ងៃទី31ខែឧសភាខាងមុខនេះក្រុមមេដឹកនាំនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងនាំយករបាយការណ៍នេះទៅថ្លែងការក្នុងអង្គការសហប្រជាជាតិផងដែរដើម្បីឲ្យប្រទេសសមាជិកនៃអង្គការសហប្រជាជាតិនិងក្រុមជនជាតិដើមទាំងអស់នៅក្នុងពិភពលោកបានជ្រាបពីការរំលោភសិទ្ធិមនុស្សរបស់រដ្ឋាភិបាលវៀតណាមមកលើជនជាតិដើមខ្មែរក្រោម